ជាទូទៅបាតុករណ៍ជាពិសេសគឺសហគមន៍ខ្មែរយើងដែលធ្វើដំណើរតាំងតែពីក្រុងម៉ែលប៊នទីក្រុងស៊ីដនីដែលទៅធ្វើការចូលរួមគ្រប់គ្រងជាមួយនឹងចូលជាមួយនឹងសហគមន៍មានមកសហគមន៍ភូមិហ្នឹងគឺគេបានត្រៀមខ្លួនរួចទៅហើយបាទលោកពូនៅក្នុងការឈរឲ្យមន្ត្រីខ្ញុំតែងតែលើកឡើងថាមិនមែនមន្ត្រីស្ថានទូតទេគឺមន្ត្រីរបស់គណបក្សប្រជាជនពីព្រោះថាមន្ត្រីស្ថានទូតគឺពេលដែលមានប្រជាជនខ្មែរដើមកំណើតខ្មែរទៅដល់មុខនឹងហើយយ៉ាងហោចក៏ចេញមកទទួលទឹកទទួលអីដែរបាទអាហ្នឹងបើសិនតែជាអ្នកដែលពេញដែលយ៉ាងហោចក៏ជាជនរួមជាតិដែរក៏ប៉ុន្តែជារឿយៗគឺគ្រប់បាតកម្មដែលយើងធ្វើនៅហើយនឹងការដើរដង្ហែទោះបីជាដាក់ការដើរដង្ហែនឹងមានការជាការបដកម្មអហិង្សាសុទ្ធសាធពីព្រោះថានៅក្នុងរាជធានីកង់បេរ៉ាគឺមានការសន្តិសុខហ្នឹងគឺតឹងណាស់ពីព្រោះថាគេរៀបចំនៅសន្តិសុខការពារទៅដល់អង្គទូតទៅដល់រាជទូតទៅដល់គេហដ្ឋានវេជ្ជឋានរបស់ដូចអ្នកបុគ្គលិកធ្វើការនឹងហើយដូច្នេះគឺយើងតែងតែឃើញនៅតាតិចដដែលជាដដែលគឺឈរថតដួចថតចេញមកថតរឿងហ្នឹងគឺប្រជាជនអ្នកដែលទៅធ្វើបាតកម្មគេបានត្រៀមខ្លួនហើយនៅពេលដែលគេហ៊ានចេញទៅបាតកម្មគឺគេមិនខ្លបខ្លាចក្នុងការថតទៀតអញ្ចឹងទេណាហ៊ានឈរឲ្យថតបាទក៏ប៉ុន្តែខ្ញុំក៏សូមលើកទឹកចិត្តទៅដល់បុគ្គលិកដែលមន្ត្រីនៅក្នុងស្ថានទូតឲ្យមានភាពក្លាហានជាងហ្នឹងពីព្រោះថានៅក្នុងប្រទេសអូស្ត្រាលីគឺជាប្រទេសដែលមានការមានសន្តិសុខហើយជាពិសេសគឺមានអ្នកការពារសន្តិសុខពេញលេញគ្រប់គ្រាន់នៅក្នុងការដែលយើងអាចចេញមកនិយាយគ្នាបានចេញមកទទួលញ៉ាត់ដែលប្រជាជនភូមិគេគ្រាន់តែចង់យកញ៉ាត់ open letter ដើម្បីផ្ញើជូនទៅដល់ប្រមុខដែលមានដឹកនាំនៃប្រទេសកម្ពុជាខ្ញុំមានការសោកស្ដាយដែលថាជារឿយៗគឺយើងតែតែឃើញតាក់តិចនេះត្រូវបានប្រើសារជាថ្មីម្ដងហើយម្ដងទៀតនោះបាទ